ឯឧត្តមបណ្ឌិតជាម្ចាស់សភ័ណ្ឌអញ្ជើញប្រគល់ផ្ទះចំនួន2ខ្នងជូនដល់អតីតយុទ្ធជនពិការនៅខេត្តត្បូងឃ្មុំនៅថ្ងៃទី2ខែមិនិនាឆ្នាំ2019អយុធ្យាបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាសអកអញ្ជើញជាអធិបតីប្រគល់ផ្ទះចំនួន2ខ្នងជូនដល់អតីតយុទ្ធជនពិការស្ថិតនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីអយុធ្យាឡុងធៀមអភិបាលរងខេត្តលោកស្រីប្រតិភូសមាគមអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំនិងអង្គភាពមន្ទីរពាក់ព័ន្ធជាច្រើនផងដែរក្នុងឱកាសនោះអយុធ្យាបណ្ឌិតជាមច័ន្ទសោភ័ណ្ឌក៏បានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចតេជោហ៊ុនសែនជូនដល់អតីតយុទ្ធជនដែលរស់នៅទីនេះទាំងអស់គ្នានិងផ្ដាំផ្ញើដល់បងប្អូនដែលទើបបានទទួលផ្ទះថ្មីត្រូវខិតខំដាំដំណាំចិញ្ចឹមសត្វលើផ្ទៃដីដែលមានស្រាប់ដើម្បីជួយជីវភាពគ្រួសារនិងត្រូវចេះសាមគ្គីជួយគ្នាពេលមានធុរៈអយុធ្យាបណ្ឌិតមានប្រសាសន៍ថាដើម្បីរួមចំណែកសម្រួលរាល់ទុក្ខលំបាករបស់គ្រួសារអតីតយុទ្ធជនដែលពលីឈាមសាច់ស្រស់ដើម្បីការពារប្រទេសជាតិឲ្យមានការរីកចម្រើនមានស្ថិរភាពសន្តិសុខនិងមានសន្តិភាពល្អប្រសើរផងដែរអយុធ្យាបណ្ឌិតជាមច័ន្ទសោភ័ណ្ឌក៏បានណែនាំឲ្យសមាគមអតីតយុទ្ធជនខេត្តចូលពិនិត្យរកមើលសមាជិកដែលអត់ដីអត់ផ្ទះពិតប្រាកដដើម្បីគោរពស្នើសុំសម្ដេចតេជោហ៊ុនសែនសាងសង់ជូនបន្ថែមទៀតអយុធ្យាបណ្ឌិតក៏បានណែនាំឲ្យសមាគមអតីតយុទ្ធជនខេត្តត្រូវចូលពិនិត្យរកមើលសមាជិកដែលអត់ដីអត់ផ្ទះពិតប្រាកដដើម្បីគោរពស្នើសុំសម្ដេចតេជោហ៊ុនសែនសាងសង់ជូនបន្ថែមទៀតក្នុងទឹកមុខប្រកបដោយក្តីសប្បាយរីករាយបងប្អូនជាអតីតយុទ្ធជនពិការដោយតាមរយៈអយុធ្យាបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានសម្ដែងការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោហ៊ុនសែនដែលជានិច្ចកាលបានតែងតែគិតគូរពីសុខទុក្ខរបស់ពួកគាត់ទាំងជីវភាពរស់នៅទាំងសុខភាពផ្ដល់ផ្ទះផ្ដល់ដីដល់ពួកគាត់ដែលមានជីវភាពខ្វះខាតផ្ដល់បានបសសសម្រាប់ព្យាបាលជំងឺនៅតាមមន្ទីរពេទ្យដោយមិនអស់ប្រាក់ពួកគាត់បួងសួងជូនពរឲ្យសម្ដេចទាំងពីរព្រមទាំងក្រុមគ្រួសារបានសុខសប្បាយសុខភាពរឹងមាំបន្តដឹកនាំប្រទេសកម្ពុជាជារៀងរហូតសូមបញ្ជាក់ដែរថាផ្ទះធ្វើពីឆ្អឹងដែកដំបូលប្រក់ស័ង្កសីទំហំ4ម៉ែត្រគុណ6ម៉ែត្រខ្ពស់ផុតពីដី1ម៉ែត្រ9តឹកក្រាលកង់ផ្លាក់គេជញ្ជាំងស្មាតបនដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្ថិតនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំបានប្រគល់ជូនគ្រួសារចំនួន2រូបមាន1អ្នកស្រីចនឆុនជាអតីតគ្រួសារមរណៈរស់នៅភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំ2លោកពូប្លង់ម៉ាងជាអតីតយុទ្ធជនពិការរស់នៅភូមិកំបាសឃុំវាលមលូស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្នុងឱកាសនោះដែរអយុធ្យាបណ្ឌិតជាមច័ន្ទសោភ័ណ្ឌក៏បាននាំយកថវិកានិងគ្រឿងឧបភោគបរិភោគដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោឧបត្ថម្ភដល់អតីតយុទ្ធជនចំនួន1គ្រួសារនោះគឺទទួលបានថវិកាមួយចំនួន200,000រៀលអង្ករ1បាវមី1កេសត្រីខ1យួរទឹកត្រី1យួរអំពូលសូឡា1គ្រឿងផងដែរ